នៅទីបំផុតលោករងឆុនដែលជាអនុប្រធានគណៈបកភ្លឹងទៀនបានប្រកាសជាផ្លូវការថាអ្នកនយោបាយប្រឆាំងរូបនេះនឹងចាកចេញពីគណៈបកភ្លឹងទៀនចាប់ពីពេលនេះតទៅជីវិតនយោបាយជាបន្តរបស់លោករងឆុនគឺនឹងទៅចូលរួមជាមួយនឹងគណៈបកកម្លាំងជាតិដែលជាគណៈបកទៅបតែបង្កើតថ្មីនៅក្រៅពេលដែលគណៈបកភ្លឹងទៀនបន្តជួបកៀងបញ្ហាមិនអាចចូលរួមការបោះឆ្នោតដោយឈរទៅលើមូលហេតុដែលគណៈបកភ្លឹងទៀនបានបាត់បង់នៅឯកសារច្បាប់ដើមនឹងមិនត្រូវបានក្រសួងមហាផ្ទៃផ្តល់លិខិតទុតិយត្តាដើម្បីចូលរួម របស់ឆ្នោតលោករងឆុនដែលជាអនុប្រធានគណៈបកភ្លើងទៀននៅថ្ងៃប្រហ័សនេះបានប្រកាសនៅក្នុងសនนิษិទ្ធសារព័ត៌មានស្ដីអំពីជំហរនយោបាយចុងក្រោយរបស់លោកថានឹងចាក់ចែងពីគណៈបកភ្លើងទៀននឹងបន្តជីវិតលើសង្វៀននយោបាយជាមួយនឹងគណៈបកកម្លាំងជាតិដែលជាគណៈតើបតែបែកមេធៀងមានស្ថាបនិកចែងពីគណៈបកភ្លើងទៀនលោករងឆុនបានបញ្ជាក់ថាការចូលរួមជាមួយគណៈបកកម្លាំងជាតិពេលនេះគឺដើម្បីបន្តចាររនយោបាយនិងគោលជំហរដើមរបស់គណៈបកភ្លើងទៀនព្រមទាំងបង្ ប្រធមធាត់ដើម្បីឈានឆ្ពោះទៅការដឹកនាំប្រទេសតាមរយៈការប្រគួតប្រជែងការបោះឆ្នោតខាងមុខតាមលោកដងឈុនមានតែគណបកកម្លាំងជាតិមួយគត់ដែលមានទស្សនវិស័យឆន្ទៈប្រមទាំងគោលដៅមានភាពច្បាស់លាស់ជាអ្នកបន្តនឹងអ្នកសារស្មារយ៍ដើមរបស់គណបកភ្លើងទៀនប្រកកត់និងឥតងិរេលោកសុនចន្ទធីដែលជាស្ថាបនិករបស់គណបកកម្លាំងជាតិបានថ្លែងប្រាប់វិសុបារាំងអន្តរជាតិ RF នៅថ្ងៃនេះថាគណបករបស់លោកស្វាកុមយ៉ាងកក់ក្តៅចំពោះវត្តមានរបស់លោកដងឈុននិងບັນដាអ្នកប្រជាធិបតីផ្សេងទៀតដែល បានចូលរួមជាមួយគណៈបកកម្លាំងជាតិតែយ៉ាងនេះក្តីសម្រាប់គណៈបកកម្លាំងជាតិគឺបញ្ហាធនធានមនុស្សនៅតែជាកត្តាចាំបាច់ដែលគណៈបកត្រូវការអ្នកប្រជាធិបតេយ្យបន្តថែមទៀតសម្រាប់ជាកម្លាំងទៅប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចនៅក្នុងការបោះឆ្នោតពេលខាងមុខ ស្ថាបនិករបស់គណៈបកកម្លាំងជាតិលោកនេះបន្តថែមថាបាទទៅបីជាលោករងឈុនចូលរួមជាមួយគណៈបកកម្លាំងជាតិពិតមែនតែមិនមែនជាការប umbai សម្លេងអ្នកប្រជាធិបតេយ្យចេញពីគណៈបកភ្លឹងទៀនឬគណៈបកណាមួយឡើយផ្ទុយមកវិញបាទតាមលោកសុនចន្ទធីការធ្វើបែបនេះគឺដើម្បីបន្តដំណើរនយោបាយរបស់អ្នកស្រលាញ់ប្រជាធិបតេយ្យដើម្បីទៅប្រកួតប្រជែងជាមួយនឹងគណៈបក ប្រជាជនកម្ពុជាគួរជម្រាបថាគណៈបកកម្លាំងជាតិក ொண்டு នឹងត្រៀមធ្វើសហមាជជាតិលើកដំបូងរបស់ខ្លួននៅថ្ងៃទី12វិច្ឆិកាខាងមុខនេះតាមរបៀបវារៈគឺសមាជនឹងមានការបោះឆ្នោតជ្រើសតាំងប្រធាននិងអនុប្រធានគណៈបក ជាការកត់សម្គាល់ការចាក់ចែងរបស់លោករងជនពីគណៈបកភ្លឹងទៀនទៅចូលរួមជាមួយនឹងគណៈបកកម្លាំងជាតិពេលនេះត្រូវគេមើលឃើញថាលោករងជនជាបୈគភិបមានសក្តានុពលមួយមុខដែលអាចធ្វើជាប្រធានរបស់គណៈបកកម្លាំងជាតិក៏ប៉ុន្តែនៅក្នុងបទសម្ភាសជាមួយនឹងវិទ្យុបារាំងអន្តរជាតិលោកស៊ុនចាន់ធីដែលជាស្ថាបនិករបស់គណៈបកកម្លាំងជាតិថាករណីនេះលោកគោរពការសម្រេចចិត្តរបស់អង្គសមអាជ្ញាថានឹងត្រូវជ្រើសយកលោករងជនធ្វើជាប្រធានឬមួយក៏យ៉ាងណាគួរបញ្ជាក់ផងដែរថានៅមុនពេលដែលលោករងជនប្រកាស ជាចែកពីគណៈបកភ្លឹងទៀនលោកសុនចន្ទធីដែលជាស្ថាបនិកគណៈបកកម្លាំងជាតិបានបង្ហោះរូបភាពមួយចំនួនជាមួយលោកដងជនតាមបណ្ដាញសង្គមដោយភ្ជាប់ខ្លឹមសារថាយើងលើកបែងតែឡើងទង្គិចគ្នាឬហៅថាជុលបែងតែគឺមានន័យថាយើងឯកភាពគ្នាផឹកតែក្នុងពេលនេះជាមួយគ្នា